GG លើពីសេវាអ៊ីនធឺណិតសម្ដេចតេជោហ៊ុនសែនឆ្លើយតបទៅនឹងការអំពាវនាវរបស់លោកសំសានរាំងស៊ីបាទសម្ដេចនាយករដ្ឋមន្ត្រីនៅព្រឹកថ្ងៃទី22ខែមេសាឆ្នាំ2019នេះបានប្រតិកម្មទៅនឹងការអំពាវនាវរបស់លោកសំសានស៊ីមេឧទាមក្រៅច្បាប់ដែលសុំឲ្យសម្ដេចក្រឡាហុំសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃជួយក្រោកឈរឡើងដើម្បីដួលរំលំសម្ដេចហ៊ុនសែនដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាសម្ដេចបានឆ្លើយតបថាវាមិនដែលម៉ែអាណាឧបនាយករដ្ឋមន្ត្រីឬអនុប្រធានគណៈបកមកផ្ដួលរំលំនាយករដ្ឋមន្ត្រីឬប្រធានហើយយកអំណាចទៅឲ្យអ្នកផ្សេងឬបកប្រឆាំងនោះទេសម្ដេចថាប្រសិនបើមានសកម្មភាពបែបនោះមែនវាជារដ្ឋប្រហារហើយដូច្នេះតើវាអាចកើតទេបើមានទេចំពោះបញ្ហានេះបាទសម្ដេចបញ្ជាក់ថាវាមិនអាចនោះទេសម្ដេចបានបន្តថាការវាយតម្លៃស្ថានភាពខុសរបស់ពួកគេគឺជាការបរាជ័យបាទដូច្នេះវាមិនអាចទៅរួចទេព្រោះថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាគ្មានសញ្ញានៃភាពបែកបាក់នោះឡើយប៉ុន្តែសម្ដេចក៏ឡោមសម្ដេចបានសុំឲ្យមន្ត្រី CVP កុំឆ្លើយតបចំពោះសម្ដីក្រុមឧទាមក្រៅច្បាប់ថាបើឆ្កែវាខាំជើងយើងហើយយើងមិនត្រូវយកមាត់ទៅខាំឆ្កែវិញនោះឡើយការថ្លែងរបស់សម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីបានធ្វើឡើងបន្ទាប់ពីលោកសំរងស៊ីដែលជាមេឧទាមក្រៅច្បាប់កាលពីចុងសប្តាហ៍មុននេះបានអំពាវនាវឬក៏សំណូមពរសុំឲ្យទទូចដល់សម្ដេចក្រឡាហុំសុខខេងជួយពួកគាត់ផងព្រោះបើពុំមានការគ្រប់គ្រងពីសម្ដេចក្រឡាហុំសុខខេងនោះទេពួកគាត់សំរងស៊ីមិនអាចទទួលបានជោគជ័យនោះឡើយបាទអ្នកវិភាគនយោបាយបានហៅថាការអភិវនីយឬការក្រាបសុំជំនួយពីសម្ដេចក្រឡាហុំសុខខេងរបស់លោកសំរងស៊ីបានបង្ហាញនូវភាពបរាជ័យយ៉ាងអាម៉ាស់នៃចលនាឧទាមឬក៏នយោបាយក្បត់ជាតិរបស់លោកសំរងស៊ីយ៉ាងពិតប្រាកដហើយអាចនិយាយបានថាជាទឹកចុងក្រោយរបស់តន្ត្រីសំរងស៊ីដែលកំពុងប្រឈមនឹងការចាប់ខ្លួននៅពេលខាងមុខបាទនេះទៅក្រៅប្រទេសយ៉ាងណាក៏ដោយក៏លោកសំរងស៊ីគាត់នៅតែមានឱកាសចង់បំផៃបំផាក់គណៈបកប្រជាជនកម្ពុជាដែលកំពុងតែល្អើកល្អូនជាមួយគ្នាប៉ុន្តែទោះជាយ៉ាងណាក៏ដោយក្រុមគណៈបកប្រជាជនកម្ពុជារួមនឹងសម្ដេចតេជោផងក៏ថាវាមិនអាចទៅរួចទេរឿងបំផៃបំផាក់គណៈបកប្រជាជនកម្ពុជានោះបាទយើងដឹងហើយនយោបាយបាទថ្នាក់ដឹកនាំគាត់តែងតែដឹកនាំទៅបែបផែនផ្សេងៗគ្រាន់តែដឹកនាំទៅរកសុខសន្តិភាពនិងការរីកចម្រើននិងអភិវឌ្ឍបាទមិនមែនដឹកនាំដូចចំនួនពលពតបាទដឹកនាំយកទៅកាប់សម្លាប់ចោលបាទឲ្យថាទៅមុខឲ្យតែសចិនយួនគឺថាសម្លាប់ចោលបាទបាទអញ្ចឹងអ្វីដែលជាលក្ខណៈបាទការអូសទាញបែបលោកសំរងស៊ីយើងមើលទៅឃើញហាក់បីដូចជាមនុស្សអស់ផ្លូវដើរមិនបាទត្រឹមត្រូវបាទលោតទៅលិចលោតទៅកើតបាទលោតទៅជើងលោតទៅដបងអស់ពីធ្វើអីគណៈបកប្រជាជនដែលជាគណៈបកមួយដែលមានសមាជិកច្រើនហើយដឹកនាំប្រទេសកម្ពុជារៀងរាល់ថ្ងៃនេះបាទធ្វើអីមិនកើតអង្វរលន់តួដៃគូបាទសមាជិកបកគណៈបក CVP ឲ្យជួយទៅវិញបាទមានសម្ដេចកាឡាហុំសខេងទៅលន់តួសម្ដេចកាឡាហុំសខេងចាប់បាត់ទៀតលោកសំរងស៊ីឲ្យបើថាមិនបានទេថាបកកើតអង្គការដើម្បីជួយបាទកុមារកំព្រាស្ត្រីម៉ាយទូរគុណជនបាទហើយជួយកែប្រែជនប្រើប្រាស់គ្រឿងញៀនក៏មាននៅក្នុងស្រុកខ្មែរហ្នឹងទៅវាប្រសើរបាទបើដឹកនាំបែបលោកបាទញុះញង់ឲ្យតែគេឆ្លោះគ្នាសบายចិត្តញុះញង់ឲ្យតែគេធ្វើអ្វីប្រឆាំងទៅថ្នាក់ដឹកនាំសบายចិត្តដូចកន្លងមកអញ្ចឹងបាទគឺដូចជាហាក់បីដូចជាមិនល្អទេបាទនេះគាត់តែយើងមើលឃើញបាទដែលអ្វីឲ្យលោកបានកសាងមកដូចជាមិនទាន់មានទេបាទបាទបើនិយាយពីរឿងសេដ្ឋកិច្ចលោកជាអ្នកខ្លាំងសេដ្ឋកិច្ចដែរបាទក៏ប៉ុន្តែសូម្បីតែនយោបាយនិងសេដ្ឋកិច្ចត្រូវដើរជាប់គ្នានោះក៏លោកមិនទាន់របៀបធ្វើយ៉ាងម៉េចផងណាហើយធ្វើឲ្យប្រទេសជាតិអាចក្លាប់ចាក់បានបើសិនជាមានលក្ខណៈបុគ្គលដឹកនាំបែបលោកបាទអញ្ចឹងអធិស្ឋានចាស់បាទទុករឿងនេះឲ្យគាត់ដើរបន្តទៀតទៅណាទេផ្លូវតល់ច្រកមកដល់រហូតបាទឥឡូវនៅក្អេងក្អាងអីទៀតបាទនៅមានបុគ្គលមួយចំនួនទៀតបាទជេរប្រមាថកាត់ទៀនបាទព្រះមហាក្សត្រកន្លងមកហ្នឹងសង្ឃឹមថារាជរដ្ឋាភិបាលនឹងមានវិធានការចំពោះដែលបុគ្គលដែលជេរប្រមាថទោះបីនៅទីណាក៏ដោយបាទត្រូវដាច់ខាត់តាមចាប់យកមកដាក់ទោសទណ្ឌបានបាទ
ការជេតជេរប្រមាថព្រះមហាក្សត្រគឺជាការខុសឆ្គងមួយធ្ងន់បាទព្រោះព្រះអង្គគង់បាទជាមនុស្សបាទខុសពីអស់លោកបាទអស់លោកចង់ធ្វើនយោបាយជួយប្រជាពលរដ្ឋអានឹងរឿងផ្សេងបាទនៅពេលដែលសភាមានសភាមានប្រសិទ្ធភាពបាទយល់ព្រមបាទគ្រប់តលិកាទាំងអស់ហើយបានកូនណាមានសិទ្ធិឡាយហោលេខាទៅឲ្យបាទបាទណែអានោះវាអញ្ចឹងអញ្ចឹងកុំទៅជេរប្រមាថកុំទៅការទៀនបាទព្រះអង្គលោកមិនបានយល់ដឹងអារឿងអ្វីដែលអស់លោកកំពុងតែប្រឆាំងគ្នាកាច់កុងគ្នាគេហៅថាស្វាស៊ីបាយហើយលៀបមាត់ប្រប៉ែទេបាទតែកន្លងមកយើងបាទក្នុងនាមប្រជាជនកម្ពុជាគឺមិនសប្បាយចិត្តចំពោះបុគ្គលដែលមនុស្សជាគេហៅមនុស្សប្រភេទមើងប្រមាថការទៀនបាទទៅលើកម្ពុជាព្រះមហាក្សត្រកន្លងមកបាទ